នមត្ថរតនតយស្សខ្ញុំប្រករណាសូមលំអត់លំអោនកាយវាចាចិត្តនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកព្រះសង្ឃនាយករងព្រះរាជាគណៈព្រះថេរានុថេរៈព្រះករុណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមចម្រើនពរពុទ្ធបរិស័ទសម្តេចទ្រង់អាយដំអ្នកឧកញ៉ាលោកជំទាវគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានទស្សនាហើយនឹងស្ដាប់តែបាននៅសំឡេងក៏ដូចជាទូរទស្សន៍ដែលបានផ្សាយចេញពីនតិស្វែងយល់ព្រះពុទ្ធសាសនាស្វែងយល់ពុទ្ធសាសនាដែលមានការសន្ទនាលើកទី808ហើយថ្ងៃនេះគឺស្ថិតនៅក្នុងថ្ងៃ100ខែមិគសិឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី23ខែធ្នូគ្រិស្តសករាជ2018ពុទ្ធបរិស័ទបានស្ដាប់ជាបន្តបន្ទាប់នៅក្នុងព្រះត្រៃបិដកភាគ29នេះដែលមានការសម្ដែងទៅតាមសូត្រនីមួយនីមួយហើយក៏សូត្រនោះក៏សុទ្ធតែមានប្រយោជន៍ដ៏សំខាន់ដល់អ្នកស្ដាប់ដែលបានស្វែងយល់ក្រេបជញ្ជក់នៅក្នុងអត្តនៃសេចក្តីដែលមាននៅក្នុងសូត្រនីមួយនីមួយគឺថានឹងអាចបំបត្តិបង់នៅសេចក្តីងឿងឆ្ងល់ខ្លះៗនៅក្នុងព្រះពុទ្ធសាសនាការកន្លងមកគឺយើងបានសន្ទនានៅក្នុងសូត្រមួយឈ្មោះថាធីតសូត្រគឺនិយាយអំពីធីតាឬបុត្របុត្រីអញ្ចឹងណាគឺបុត្រីហ្នឹងគឺជាបុត្រដែលកើតនៅក្នុងសំណាក់នៃព្រះជាដែលមិនចង់បានបុត្រីប៉ុន្តែកើតមានបុត្រីនេះគឺបង្ហាញអំពីរឿងរ៉ាវធម្មតាមួយនៅក្នុងសង្គមយើងនៅក្នុងបច្ចុប្បន្នក៏ដូចជាអតីតកាលរាប់ពាន់ឆ្នាំមកទល់បច្ចុប្បន្នក៏នៅតែប៉ុណ្្នឹងឯងគឺថាមនុស្សយើងនៅតែមានទស្សនៈពីរគឺទស្សនៈចង់បានកូនប្រុសហើយនឹងទស្សនៈចង់បានកូនស្រីអ្នកខ្លះចង់បានខ្លាំងរំពៃផ្ដោតចិត្តរហូតទៅដល់ងប់ងល់ថាចង់បានកូនប្រុសដល់ពេលកើតមកស្រីរហូតដល់ថាមិនពេញហឫទ័យមិនចង់និយាយរកប្រពន្ធទៀតប្រុសប្រពន្ធបង្កើតមកសិតតែស្រីវាភ្លេចតែខ្លួនឯងវាចូលរួមបង្កើតជាមួយប្រពន្ធនឹងអត់ដឹងឯងគឺថាខ្លួនឯងនឹងត្រូវរហូតចង់បានប្រុសប៉ុន្តែប្រពន្ធបង្កើតមកស្រីនេះជារឿងធម្មតាទេនៅក្នុងពិភពលោកយើងនេះប្រាថ្នាត្រជាក់បានក្តៅប្រាថ្នាក្តៅបានត្រជាក់ចង់បានវត្ថុនេះប៉ុន្តែបានវត្ថុនេះទៅបានវត្ថុនោះហើយប្រាថ្នាចង់បានសុខប៉ុន្តែវាបានទុក្ខអានឹងវាជារឿងធម្មតានៅក្នុងលោកនេះហើយក៏អ្វីដែលយើងនឹងបានមកគឺវាមានហេតុផលរបស់វាបើយើងចង់បានកូនប្រុស
លុះតែវាមានហេតុគ្រប់គ្រាន់ទើបយើងបានកូនប្រុសដោយអំណងប្រាថ្នាបានតែបើសិនជាហេតុខាងដើមវាមិនត្រូវបានកូនប្រុសទៅបីយើងនិយាយប្រាថ្នាយ៉ាងណាបន់ស្រន់យ៉ាងណាក៏នៅតែស្រីដែរនៅក្នុងរឿងរ៉ាវពីរាប់ពាន់ឆ្នាំមុនយើងសង្កេតឃើញព្រះរាជាជាច្រើនអង្គដែលចង់បានបុត្រខ្លះចង់បានបុត្រត្រីខ្លះចង់បានបុត្រត្រាហើយក៏បង្កើតពិធីជប់លៀងអីផ្សេងៗដើម្បីបួងសួងសម្រួមរកទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាវត្ថុដែលស័ក្តិសិទ្ធិជាពិសេសគឺព្រះរតនត្រ័យដែលចាត់ទុកថាជាវត្ថុស័ក្តិសិទ្ធិហើយព្រះជាយាអង្គខ្លះក៏រហូតដល់អតិថានខ្លួនដើម្បីសមាទាននៅឧបោសថសិលដើម្បីបានបុត្រទៅតាមប្រាថ្នារបស់ខ្លួនប៉ុន្តែក្នុងនោះក៏យើងសង្កេតឃើញថាសេចក្តីប្រាថ្នាទាំងពីរយ៉ាងនេះមាននេះបានដូចបំណងប្រាថ្នាក៏មានមិនដូចប្រាថ្នាក៏មានអាហ្នឹងមិនមែនតែក្នុងបច្ចុប្បន្ននេះទេតាំងពីរាប់ពាន់ឆ្នាំមុនមកម្ល៉េះខ្ញុំប្រកាសអាត្មានឹកឃើញដល់រឿងព្រេងមួយរឿងព្រេងនោះគេសេថាក្រុមគ្រួសារប្តីប្រពន្ធហ្នឹងរស់នៅយ៉ាងចុះសម្រុងគ្នាស្រឡាញ់គ្នាល្អល្អើនដល់ពេលប្តីប្រពន្ធហ្នឹងបង្កើតកូនបាន2កូនហ្នឹងកូនភ្លោះទៀតផងដល់ពេលកើតមកខ្លួនហ្នឹងស្រឡាញ់តែកូនសតែមិនចង់បានតែកូនខ្មៅទេដល់ពេលកើតកូនភ្លោះមកមានសមានខ្មៅអាខ្មៅហ្នឹងបងអាសហ្នឹងប្អូនហើយខ្មៅមិនធម្មតាខ្មៅរហូតដល់ឃើញទៅក្រឹបភ្នែកណាវាខ្មៅដូចយើងដុតផ្លិចអញ្ចឹងណាដូចយើងយកអាឈើណាទៅដុតរោលវាខ្មៅមែនតែនហ្មងអាចទៅឃើញភ្នែកសសបងអត់ឃើញខ្លួនទេដល់ពេលអញ្ចឹងទៅប្តីប្រពន្ធនឹងតាំងពីកើតកូននឹងបានមកក្នុងចិត្តអត់សប្បាយសោះហើយក៏ប្តីប្រពន្ធក៏ហាក់ដូចជាមិនស្និទ្ធស្នាលជាមួយគ្នាដូចមុនទៀតទេពីព្រោះបានកូនមកគេអ្នកស្រុកគេថាពីរនាក់រមិចក៏បង្កើតកូនមកក៏ខ្មៅខុសគេអញ្ចឹងហើយសំបីតកូននៅជាមួយក៏អត់សប្បាយចិត្តដែរហើយដល់ពេលកូននោះធំឡើងអាកូនសក៏ឲ្យទៅរៀនប្តីប្រពន្ធគេសម្រាប់ឲ្យនេះដល់ពេលអាកូនខ្មៅនោះស្អប់ណាកើតមកខុសគេខ្មៅខ្មាស់គេខ្ញុំអត់ឲ្យទៅរៀនទេឲ្យទៅព្រៃជាមួយឪពុកដូចទៅព្រៃជាមួយឪពុកនាំទៅដល់ក្នុងព្រៃគណឹកឃើញដល់បើសិនជាមានមនុស្សណាគេដើរមកគេឃើញអញនៅជាមួយអាកូនខ្មៅហ្នឹងគេច្បាស់ជាបង្អាប់អញទៀតហើយទៅក៏ខឹងនឹងកូនបំបែកផ្លូវគ្នាអាខ្មៅហើយមិនរកអស់ជាមួយអញហើយទៅរកកន្លែងផ្សេងហ៎អាខ្មៅនោះទៅគ្នាក៏លំបាកចិត្តតូចចិត្តហើយក៏ទៅជួបអមនុស្សអាណិតកូនហ្នឹងទៅក៏ធ្វើខ្លួនឲ្យកើតជាដើមឈើឲ្យកើតជាដើមឈើអញ្ចឹងទៅនិយាយទៅរលថាណែអាខ្មៅអីកើតមានបញ្ហាអីអាខ្មៅទៅអាខ្មៅភ្ញាក់ផ្អើលក្នុងព្រៃម្នាក់ឯងសັບទៅលឺសំឡេងអាខ្មៅដល់ពេលអញ្ចឹងទៅក៏អាខ្មៅថាតើអ្នកជានរណាហេតុអីបានលឺសំឡេងឯងនិយាយបានតែអ្នកកុំខ្លាកុំប្រាប់ថាអ្នកជាខ្មោចណាប្រយ័ត្នខ្ញុំរត់ណាអាខ្មៅវាប្រាប់អញ្ចឹងដល់ពេលអមនុស្សនោះបង្ហាញខ្លួនជាដើមឈើមានមាត់មានភ្នែកក៏និយាយប្រាប់អាខ្មៅទៅ
ើយបើឯងមានសេចក្តីទុកព្រួយអញ្ចឹងមកជួបគ្នាហើយមិនទុកព្រួយអីទេបើឯងខ្វះភាពកក់ក្ដៅចូលមកក្រំដើមឈើនេះមកនេះនឹងតិចខ្លួនហើយតែខ្មៅចូលក្រំដើមឈើក៏តិចខ្លួនទៅតិចខ្លួនទៅហើយលួងលោមទៅក៏អមនុស្សនៅលួងលោមរួចហើយអាខ្មៅត្រឡប់ទៅផ្ទះវិញដល់ពេលទៅផ្ទះវិញនៅក្នុងរាត្រីហ្នឹងស្រាប់តែមានចោរទៅប្លន់ចោរលប្លន់ប្លន់គ្រូសាហ្នឹងពេលនេះអាខ្មៅហ្នឹងវាត្បិតមានតែខ្លួនខ្មៅវាចិត្តនឹងអត់ខ្មៅទេចិត្តវាសខ្លួនខ្មៅដល់ពេលចោរនៅប្លន់ចោរនៅលោតទៅចាក់ឪពុកដល់ពេលចាក់ឪពុកអាខ្មៅលោតទៅរោងចាក់ត្រូវពោះអាខ្មៅហ្នឹងអាខ្មៅក៏សន្លប់បាត់បង់ស្មារតីទៅក្នុងពេលនោះឯងអមនុស្សក៏បានលិចមុខនៅក្នុងក្រុមគ្រួសារហ្នឹងថាអ្នកទាំងពីរថានិយាយទៅពុកម្ដាយណាអ្នកទាំងពីរសម្រេចបំណងប្រាថ្នារបស់អ្នកហើយព្រោះអ្នកស្អប់អាខ្មៅអញ្ចឹងអាខ្មៅនឹងទៅឆ្ងាយពីអ្នកហើយទៅគឺណពលថាប៉ុណ្្នឹងឪពុកម្ដាយនឹងយំដោយសារអាខ្មៅហ្នឹងវាទៅរោងកំបិតជំនួសឪពុកហ្នឹងឃើញចិត្តល្អបើវាយំសោកស្ដាយទៅយំសោកស្ដៅសោកស្ដាយទៅបានដើមឈើនៃអមនុស្សនឹងថាហើយបើអ្នកចង់ជូបលុះត្រាតែអ្នកលះបង់នៅគំនិតអាក្រក់ស្អប់អាខ្មៅហ្នឹងទៅសុំលះចោលចេញចាប់ពីថ្ងៃនេះទៅនេះទៅបើអ្នកស្រឡាញ់អាខ្មៅនឹងរស់ឡើងវិញខ្ញុំនឹងជួយឲ្យអាខ្មៅនោះរស់ឡើងវិញដល់ពេលប្តីប្រពន្ធទាំងពីរហ្នឹងក៏សម្រេចចិត្តថាស្រឡាញ់អាខ្មៅអញ្ចឹងទៅអាខ្មៅនោះក៏រស់ឡើងវិញទៅហើយអមនុស្សក៏ទៅបាត់ទៅរឿងនោះក៏ចប់អញ្ចឹងនៅក្នុងការរឿងនៅក្នុងរឿងព្រេងនេះក៏វាបង្ហាញនៅក្នុងទស្សនវិជ្ជាមួយថាឪពុកម្ដាយមិនសុទ្ធតែចង់បានកូនដូចប្រាថ្នានឹងទេចង់បានអសរវកើតអាខ្មៅចង់បានអាខ្មៅវកើតអសរអញ្ចឹងខ្ញុំកាលណាចូលរួមខាងដើមប្រមាណប៉ុណ្ណេះហើយយើងនៅបន្តនៅក្នុងសូត្រថ្មីមួយដែលឈ្មោះថាបឋមអបមតសូត្រទី7បឋមអបមតសូត្រទី7នៅយាម2កាមិនប្រមាទកាមិនប្រមាទនេះមានសេចក្តីយ៉ាងណាខ្ញុំកាលណាមិនបានលើកឡើងទេទុកប្រកេនប្រគុណចាស់ឈឿនសម្រេចណាដើម្បីអានហើយនឹងសង្ខេបនៅក្នុងសូត្រនេះឡើងវិញផងដែរសូមអនុមោទនីនមត្ថរតនតយស័កនមោរីកិរិយានមស្ការមេនៃខ្ញុំមត្ថុចូលមានរតនតយស័កដល់ព្រះតនត្រ័យទាំង3ហើយក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជព្រះជាគណៈនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមគ្រប់លំដាប់ឋានៈមួនលើសូមនមស្ការចំពោះព្រះថេរាថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមឧបាសកឧបាសិកាដែលមានវត្តមាននៅក្នុងទីនេះនៅក្នុងឱកាសវេលាគ្រានេះផងដែរអង្គខ្ញុំអាត្មាភាពមានឱកាសដើម្បីលើកយកនៅសូត្របន្តទៀតដើម្បីជជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទោះចិត្តក្តីឆ្ងាយក្តីហើយតាំងចិត្តដិតចេតនាស្ដាប់នៅសូត្រជាមួយនឹងអង្គខ្ញុំបករណាអាត្មាភាពដូចតទៅបឋមអបមាទសោតសោតទី7សាវត្ថយ៉ាងទៀបក្រុងសាវត្ថីខរាជាបសេនតិកោសឡោ
លុះព្រះបាទបសេនតិកោសលគង់ក្នុងទីដ៏សមគួរហើយទ្រង់ត្រាស់និងព្រះមានព្រះភ័ក្រដូច្នេះថាធัวតែមួយដែលអោយសម្រាប់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងលោកនេះមួយប្រយោជន៍ក្នុងបរលោកគឺលោកខាងមួយមានដែលឬព្រះអង្គព្រះអង្គទ្រង់ត្រាស់ថាធัวតែមួយដែលអោយសម្រាប់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងលោកនេះមួយប្រយោជន៍ក្នុងលោកខាងមុខមួយមានដែលមហារាជបបិនព្រះអង្គដ៏ចម្រើនធัวតែមួយដែលអោយសម្រាប់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងលោកនេះមួយប្រយោជន៍ក្នុងលោកខាងមុខមួយតើដោយមិនដាច់ខ្លះលេខគ្នាទី383ព្រះអង្គត្រាស់ថាបបិទ្ធមហារាជធัวតែមួយគឺអបមាទធัวតែងឲ្យសម្រាប់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងលោកនេះមួយប្រយោជន៍ក្នុងលោកខាងមុខមួយបបិទ្ធមហារាជដានជើងណាមួយនៃពួកសត្វដែលដើរលើផែនដីដានជើងទាំងនោះរមែងប្រជុំចោះក្នុងដានជើងដំរីដានជើងដំរីប្រកាសជាធំជាងដានជើងសត្វទាំងអំបាលនោះព្រោះថាដានជើងដំរីជាដានជើងធំយ៉ាងណាមិញបបិទ្ធមហារាជធัวតែមួយគឺអបមាទធัวតែងឲ្យសម្រាប់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងលោកនេះមួយប្រយោជន៍ក្នុងលោកខាងមុខមួយយ៉ាងនោះឯងបបិទ្ធព្រះមានព្រះភ័ក្របានត្រាស់ភាសិតនេះបុគ្គលកាលប្រាថ្នានៅអាយុភាពជាអ្នកមិនមានរោគសុខសម្បល់កាយឋានសួគ៌ត្រកូលខ្ពស់និងសេចក្តីត្រេកអរទាំងឡាយដល់លើសលប់តតទៅគួរតែធ្វើសេចក្តីមិនប្រមាថបណ្ឌិតទាំងឡាយតែងសរសើរសេចក្តីមិនប្រមាថក្នុងបញ្ញកិរិយាវត្ថុទាំងឡាយបណ្ឌិតជាអ្នកមិនប្រមាថតែងបានប្រយោជន៍ទាំងពីរគឺប្រយោជន៍ណាមួយក្នុងបច្ចុប្បន្នក្តីប្រយោជន៍ណាមួយដែលមាននៅក្នុងបរលោកក្តីធិរជនឈ្មោះថាបណ្ឌិតព្រោះការបានប្រយោជន៍ទាំងពីរនោះឯងអញ្ចឹងដោយសេចក្តីសង្ខេបឡើងវិញប្រយោជន៍ដែលមាននៅក្នុងបរលោកនេះគឺទិដ្ឋធម្មកៈហើយនឹងប្រយោជន៍សំប្រយោគៈគឺប្រយោជន៍ដែលមាននៅក្នុងលោកខាងមុខគឺមានធัวមួយដែលឈ្មោះថាអបមាទធัวអញ្ចឹងអបមាទធัวនេះហាក់ដូចជាជើងដានជើងដំរីដែលមានដានជើងផ្សេងផ្សេងទៀតជន់នៅពីលើក៏នៅតែឃើញដែរដូច្នេះហើយទើបហៅថាអបមាទធัวនេះមានប្រយោជន៍ពីរគឺទិដ្ឋធម្មកប្រយោជន៍ហើយនិងសំប្រយោគប្រយោជន៍ហើយប្រយោជន៍ទាំងពីរនេះមានសេចក្តីយ៉ាងណាមិញញាតិញោមពុទ្ធបរិស័ទខ្ញុំករណាអាត្មាភិបមិនបាននឹងលើកយកនឹងវេញែកបកស្រាយនៅសក្តីទាំងអស់នេះទេក៏សូមប្រគេនចំពោះប្រគុណម្ចាស់ដែលជាអ្នកសម្របសម្រួលនិមន្តបរិយាយរាយរាប់
នៅធัวមួយធัวនេះឲ្យមានសេចក្តីអធិប្បាយយ៉ាងណាយ៉ាងណានោះក៏សូមអរិទ្ធិមុនសូមអនុមោទនីសាធុសាធុសាធុកណាសូមអប្រគុណដល់ពងខ្ពស់ចំពោះព្រះភិក្ខុឈឿនសម្រេចដែលបានអានហើយនឹងសង្ខេបដែលមានសំឡេងហើយនឹងធัวដែលបានលើកឡើងហ្នឹងគឺច្បាស់ល្អសំឡេងនេះស៊ីមរៀបអញ្ចឹងនៅក្នុងឱកាសនេះខ្ញុំបករណាអាត្មាបានស្ដាប់ជាមួយនឹងញាតិញោមពុទ្ធបរិស័ទផងដែរដែលគុណចាស់បានអានហើយនឹងសង្ខេបដែលជាព្រឹត្តិការណ៍មួយកើតមាននៅក្នុងទីក្រុងសាវត្ថីទីកន្លែងនេះជាទីកន្លែងដែលប្របាទបសេនតិកោសលបានលើកឡើងនៅទស្សនៈដែលព្រះអង្គនៅក្នុងទីដ៏ស្ងាត់នោះក៏នឹកឃើញនៅរឿងនៅធัวមួយគឺអបមាទិធัวនេះអបមាទិធัวនេះគឺធัวតែមួយទេប៉ុន្តែមានប្រយោជន៍ដល់ទៅពីរគឺប្រយោជន៍នៅក្នុងបច្ចុប្បន្នហើយនិងប្រយោជន៍បរលោកក្នុងពេលណាតែដែលប្រសាប្របាទប្រសេនទីកោសលលោកបាននឹកឃើញធัวមួយនឹងហើយក៏បានចូលទៅជួបទគលព្រះសម្មាសម្ពុទ្ធហើយក៏បានពោលថាបបិទ្ធព្រះអង្គដោយចម្រើនធัวមួយដែលមានប្រយោជន៍ពីរគឺនៅក្នុងលោកនេះនិងលោកខាងមុខតើដូចម្ដេចធัวមួយតើដូចម្ដេចក្នុងពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងថាអបមាទិធัวតែមួយនេះមានប្រយោជន៍ពីរយ៉ាងគឺនៅក្នុងលោកនេះនិងលោកខាងមុខអ្នកដែលមិនប្រមាថនៅក្នុងបញ្ញកិរិយាវត្ថុបុគ្គលនោះឈ្មោះថាបណ្ឌិតបុគ្គលដែលកសាងនូវប្រយោជន៍ពីរយ៉ាងនៅក្នុងលោកនេះនិងលោកខាងមុខក៏ឈ្មោះថាជាបណ្ឌិតដែរអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែង3ចំណុចសារឡើងវិញចំណុចទី1អបមាទិធัวតែមួយមានប្រយោជន៍ពីរយ៉ាងទី2អ្នកដែលមានប្រមាថនៅក្នុងបញ្ញកិរិយាវត្ថុគឺឈ្មោះថាបណ្ឌិតឬក៏ថាបណ្ឌិតសរសើរហើយទី3អ្នកដែលបំពេញនៅប្រយោជន៍ពីរយ៉ាងគឺប្រយោជន៍នៅក្នុងលោកនេះនិងលោកខាងមុខបុគ្គលនោះឈ្មោះថាជាបណ្ឌិតណានេះនៅក្នុងសេចក្តីនៃសូត្រដែលបានសង្ខេបមកគឺមាន3ចំណុចនេះឯងអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់ក៏សូមនិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយស្ដាប់ជាមួយនឹងព្រះវិខព្រឹងព្រិមនិងបញ្ញុលនៅក្នុងអបមាទិធោក្តីហើយមិនប្រមាថនៅក្នុងបញ្ញកិរិយាវត្ថុក្តីហើយដែលឈ្មោះថាបណ្ឌិតប្រុសសាងប្រយោជន៍ពីរយ៉ាងនឹងក្តីក៏សូមពុទ្ធបរិស័ទតាមដានស្ដាប់និងស្វែងយល់នៅក្នុងសេចក្តីនេះឲ្យបានយល់ដឹងជ្រួតជ្រាបកុំឲ្យមានសេចក្តីសង្ស័យ
នៅក្នុងអបមាទេធនេះតទៅទៀតសូមអនុមោទនីនមធុរតនតិយសៈវន្តាមិខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3គឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដែលជារតនៈដ៏ដំដំប្រសើរពងពោះលើលោកដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមក្រាបថ្វាយបង្គំដល់សម្តេចសង្ឃរាជាធិបតីទាំងពីរគណៈនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចសង្ឃនាយកសម្តេចសង្ឃនាយករងព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់ជាអធិបតីក្នុងទីនេះក្តីនិងលោកម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលគង់ក្នុងពុទ្ធសាសនាបណ្ឌលទាំងមូលនេះដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាអញ្ចឹងយើងសិក្សាមកដល់ប្រសូតថ្មីមួយដែលនៅក្នុងសុតន្តបៃដកសង្យុត្តនិកាយសគិយថវៈបៃដកលេខ29ត្រង់ប្រសូតមួយឈ្មោះបឋមអបមាទសូត្រទី7អញ្ចឹងញាតិញោមបានស្ដាប់ខ្លឹមសារដែលកណាបានអានហើយនឹងសង្ខេបនៃសេចក្តីក្នុងប្រសូតនេះដែលផ្ដើមឡើងមកគឺព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រថាប់នៅក្រុងសាវត្ថីដែលការគ្រប់គ្រងដោយព្រះបាទបសេនតិកោសលតបមកក៏បានលើកតេតិនជាមួយនឹងអបមាទៈអញ្ចឹងពាក្យថាអបមាទៈនេះប្រែថាមិនធ្វេសប្រហែសបាសនាបមាទៈប្រែថាការធ្វេសប្រហែសអញ្ចឹងពាក្យថាធ្វេសប្រហែសប្រកាសណថាគឺសំដៅទៅដល់មិនដឹងអំពីកិរិយាក្នុងការសាងប្រព្រឹត្តធ្វើនៅអំពើល្អដូចជាការធ្វើបុណ្យការចម្រើនចិត្តប្រទៅជាសមថៈក្តីវិបស្សនាក្តីចំណែកខាងអបមាទៈក្នុងន័យនេះគឺសំដែងសំដៅទៅដល់ទូនៃកុសលចេតនាដែលកើតឡើងដោយមិនមានសេចក្តីប្រមាទទេជាអ្នកមានស្មារតីឆ្លៀសក្នុងការប្រព្រឹត្តសាងនៅសុចរិតធម៌ជាអ្នកមានស្មារតីចម្រើនអប់រំចិត្តជាប្រក្រតីប្រចាំថ្ងៃអញ្ចឹងបានទទួលបានប្រយោជន៍2គឺតដ្ឋធម្មិកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្នហើយនិងសាមបរាយិកថាប្រយោជន៍ដែលជាបច្ច័យដើម្បីជំរុញទៅដល់បរមត្ថប្រយោជន៍នោះផងដែរថ្វាយត្បិតថាក្នុងន័យនេះពោលត្រឹមតែប្រយោជន៍2ប៉ុន្តែជាហេតុចិត្តជាហេតុដើម្បីញ៉ាំងនៅបរមត្ថប្រយោជន៍គឺសំដៅដល់ប្រយោជន៍ព្រះនិព្វានបានចឹងញាតិញោមសិក្សាមើលថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រយោជន៍2នេះមានប្រយោជន៍ឬក៏ខ្លឹមសារយ៉ាងណាអាត្មាសូមជម្រាបដោយត្រួសត្រាសចោះ
ទឹកខធម្មិកថាប្រយោជន៍ប្រយោជន៍បច្ចុប្បន្នដែលកើតឡើងមកអំពីសេចក្តីមិនប្រមាទគឺជាធម៌ដ៏ប្រសើរជាគុណជាតិជាគុណជាតិញ៉ាំងនៅកុសលធម៌ទាំងឡាយឲ្យដល់ព្រមអញ្ចឹងក្នុងនោះប្រយោជន៍តកតិនជាមួយនឹងឧទ្ធានសម្បត្តិដល់ព្រមទៅដោយការប្រឹងប្រែងព្យាយាមទី1ទី2អរខសម្បត្តិដល់ព្រមទៅដោយការចេះថែរក្សាទី3កល្យាណមិត្តតាដល់ព្រមជាមួយនឹងកិរិយាគឺថាស្វះស្វែងទៅសេពគប់បុគ្គលជាសប្បុរសទី4គឺសមៈជីវតារស់នៅដោយមាននៅសម្មាអាជីវៈនៅក្នុងខ្លួនគឺជាការចិញ្ចឹមជីវិតដល់ប្រប័យនេះគឺជាទិដ្ឋធម្មិកថាប្រយោជន៍គឺជាប្រយោជន៍បច្ចុប្បន្នដែលសាងប្រព្រឹត្តធ្វើទាំង4ចំណុចនេះប្រកាសថាទទួលបានសេចក្តីសុខទី2គឺសម្បរាយិកថាប្រយោជន៍គឺប្រយោជន៍បន្ទាប់អំពីការបាត់បង់ជីវិតអំពីលោកនេះទៅទី1គឺតកតិនជាមួយនឹងសីលសម្បត្តិដល់ព្រមទៅដោយសិលសទ្ធាសម្បត្តិដល់ព្រមទៅដោយសទ្ធាចាគៈសម្បត្តិដល់ព្រមទៅដោយការលះបង់ហើយនឹងបញ្ញាសម្បត្តិដល់ព្រមទៅដោយបញ្ញានេះគឺជាសម្បរាយិកថាប្រយោជន៍គឺជាប្រយោជន៍ដែលបន្ទាប់អំពីស្លាប់បាត់បង់អំពីលោកនេះទៅប្រកាសណថាទទួលបានសេចក្តីសុខក្នុងស្ថានសួគ៌ទេវលោកបើសិនណាកើតឡើងជាមនុស្សគឺជាអ្នកដែលសម្បូរទៅដោយបញ្ញាសម្បូរទៅដោយទ្រព្យសម្បត្តិមិនដែលចេះខ្វះអីទេអញ្ចឹងញាតិញោមនឹងសិក្សាបន្តទៀតដែលជាអ្នកដែលមិនមានសេចក្តីប្រមាទមិនត្រឹមតែបានធัวទាំងពីរនឹងទេហើយជាហេតុដើម្បីឈានចូលទៅដល់ពួកមហកតចិត្តនឹងផងដែរអញ្ចឹងចំណុចដែលសំខាន់បំផុតនោះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាបុគ្គលដល់រាបណាមិនមាននូវសេចក្តីប្រមាទនៅក្នុងចិត្តហើយជាហេតុជាបច្ច័យដើម្បីញ៉ាំងនូវសម្បត្តិមិនត្រឹមតែជាសម្បត្តិជាមនុស្សទេមិនមែនត្រឹមតែសម្បត្តិជាទេវតាទេដោយឡែកសូម្បីតែសម្បត្តិពូលគឺព្រះនិព្វានក៏អាចប្រព្រឹត្តទៅបានដែរចឹងញោមសិក្សាមើលតកតិនជាមួយនឹងមហកតៈចិត្តសំដៅទៅដល់ចិត្តដែលខ្ពង់ខ្ពស់មហកតៈនេះយើងប្រែថាធំណាហើយចិត្តគឺជាចិត្តដ៏ខ្ពង់ខ្ពស់គឺជាចិត្តដែលរួចផុតចេញចាអំពីឧបចារសមាធិបានឡើងកាន់វិថ័យគឺឡើងកាន់នៅក្នុងអបនាជវិនវិថ័យសំដៅដល់ពួកចិត្តដែលបានត្រាច់ទៅខ្ពស់ទៅបានរហូតដល់បឋមឈានទុតិយឈានតតិយឈានហើយនឹងចតុតឈានដែលជាលំដាប់នៃព្រះធម៌ដែលជាលំដាប់ដែលពោលអំពីកិរិយាចិត្តដែលបានខ្ពង់ខ្ពស់ដល់រាបណាដែលចិត្តនឹងខ្ពង់ខ្ពស់ចិត្តនឹងមានអីគេមាននៅវិតកៈវិចារៈបៃតិសុខៈនិងអេកកតានៅក្នុងបឋមឈានដល់ពេលអញ្ចឹងទៅនេះឈ្មោះថាជាការរួចផុតសលាសចានៅបរិយុទ្ធានកិលេស
ដែលជាកលេសដែលជាកលេសថ្នាក់កណ្ដាលគឺថាទៅគ្របសង្កត់ដោយពួកមហកតៈចិត្តនឹងបានអញ្ចឹងដល់ពេលសិក្សាមើលបន្តទៀតថាកាលណាដែលចិត្តនឹងបានឡើងកាន់អបនាជវិណវិថ័យគឺជាវិថ័យដែលបានសម្រេចដល់ពួកឈានហើយដែលមាននៅអេកកតាហើយនឹងអបេខានេះឯងគឺជាអារម្មណ៍អញ្ចឹងបើន័យថាបានសេចក្តីសុខណាស់អញ្ចឹងសួរថាតើពួកធัวទាំងអស់នេះកើតឡើងដោយសារអីថាកើតឡើងដោយអំណាចនៃការមិនមាននៅសេចក្តីប្រមាទនឹងឯងនេះគឺជាពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងយើងមើលពួកមហកតៈចិត្តដែលកើតឡើងតើលោកមានសេចក្តីសុខប៉ុណ្ណាទៅត្រឹមតែជាការលះបង់នៅបរិយុទ្ធានកលេសថ្នាក់កណ្ដាលប៉ុណ្ណឹងលោកទទួលបានសេចក្តីសុខដល់អិតសខមបាត់ទៅហើយអត់ទួនឈានចូលទៅដល់ចិត្តដែលប្រព្រឹត្តទៅនៅក្នុងមគ្គចិត្តដែលប្រព្រឹត្តទៅនៅក្នុងព្រះនិព្វានជាអារម្មណ៍ទេគ្រាន់តែពោលចិត្តប៉ុណ្ណឹងលោកបានសេចក្តីសុខនឹងអញ្ចឹងយើងមើលនៅក្នុងរូបាវចរៈចិត្តហើយនឹងអរូបាវចរៈចិត្តដែលជាចិត្តដែលខ្ពង់ខ្ពស់ផុតចេញចាអំពីកាមាវចរៈដែលជាទួនៃកុសលក្តីនឹងអញ្ចឹងនៅក្នុងនោះញាតិញោមសិក្សាមើលបន្តទៀតណាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពោលនៃសេចក្តីយ៉ាងដូច្នេះគឺដើម្បីឲ្យដឹងប្រកបណាថាផលបានមកអំពីសេចក្តីមិនប្រមាទនេះឯងហ្នឹងវាមិនមែនបានសេចក្តីសុខត្រឹមតែហ្នឹងមានទ្រព្យសម្បត្តិចេះថែរក្សាទ្រព្យសម្បត្តិទេលើថាលោកបានញ៉ាំងសេចក្តីសុខក្នុងចិត្តរបស់លោកបានច្រើនណាស់ច្រើនទាល់តែមែនតែនអត់មាននៅកាមឆន្ទៈព្យាបាទៈហ្នឹងឧទ្ធេចកុគ្គចៈថៃណមិទ្ធៈនិងវិចិកិច្ឆាលោកអត់មានជាអារម្មណ៍ខណៈណាដែលលោកបានសេចក្តីសុខយ៉ាងដូចនេះលោកអត់មានក្នុងខណៈនោះទេតែមានថាចិត្តលោកផុតស្រឡះចានៅបាបអកុសលនឹងទៅហើយវាអត់មានចិត្តឯណាទៅគំនិតគុំគួនចង់ឲ្យគេវិនិច្ឆ័យអន្តរាយដោយសារខ្លួននោះគឺថាលោកអត់មានទេអវាអត់មានចិត្តឯណាដែលគិតទៅអេសង្ស័យក្នុងចិត្តនឹងចេះតែត្រេះរិះទៅចេះតែកើតបាបអកុសលចេះតែត្រេះរិះទៅកើតបាបអកុសលលោកអត់មានទៀតទេនឹងថាលោកមានសេចក្តីសុខដោយឡែកសម្បីតែសុខនោះត្រូវមួយថ្ងៃពីរថ្ងៃក៏ដោយក៏ឈ្មោះថាជាសេចក្តីសុខដែលធ្វើឲ្យចិត្តរួចផុតស្រឡះចាបាបអកុសលបាននឹងបន្តទៀតណាបន្ទាប់អំពីផុតចេញចានៅក្នុងមហកតៈចិត្តដែលជាអារម្មណ៍នឹងក៏ដោយក៏មិនទួនឈ្មោះថាជាទីបំផុតនៅក្នុងសាសនានឹងទេត្រូវតែជាការយល់ច្បាស់ដឹងច្បាស់នៅក្នុងអរិយសច្ចធម៌ការដឹងច្បាស់ឃើញច្បាស់យល់នៅក្នុងអរិយសច្ចធម៌នឹងដឹងអំពីទុក្ខអរិយសច្ចដឹងអំពីទុក្ខសមុទយអរិយសច្ចនិរោធសច្ចហើយនឹងមគ្គសច្ចដែលជាអរិយសច្ចធម៌ដឹងច្បាស់អញ្ចឹងមកកាលណាដែលចិត្តនឹងដឹងច្បាស់នៅក្នុងអរិយសច្ចធម៌តាមសេចក្តីពិតនេះឯងឈ្មោះថាជាបរមត្តធម៌នេះឈ្មោះថាជាទូនៃព្រះនិព្វានទេអញ្ចឹងព្រះនិព្វានគឺជាសន្តិបត្តិសំដៅទៅដល់បត្តិនៃសេចក្តីសុខសុខនេះគឺមិនមែនសុខដែលជាការវិបលាស់คลายទៅជា
សុកយ៉ាងដតីដតីនោះទេអញ្ចឹងបានជាញោមពោលថាម៉ៃថាណត្តហិសន្តិបរังសុខังមិនមានពុំមានសេចក្តីសុខដតីណាក្រៅអំពីសេចក្តីស្ងប់ឡើយសេចក្តីស្ងប់គឺសំដៅទៅដល់ទួនៃវិសង្ខារធัวជាអសង្កតធัวជាធัวដែលមិនមានបច្ច័យប្រជុំតតែនាំឲ្យកើតនាមហើយនឹងរូបបន្តទៅទៀតទេដល់ពេលតែឃើញថាជាវិសង្ខារធัวជាអសង្កតធัวយ៉ាងដូច្នេះជាហេតុជាបច្ច័យដែលធ្វើឲ្យជាក់ច្បាស់គឺសំដៅដល់ទួនៃព្រះនិព្វាននឹងឯងនិយាយវាកើតឡើងបានមកពីណាគឺកើតឡើងបានមកអំពីអបមាទៈពូលអំពីសេចក្តីមិនប្រមាថក្នុងចិត្តជានិច្ចនេះជាបច្ច័យជាបន្ទាប់បន្តមកទី1បានជាលោកយៈលោកយៈកុសលបន្ទាប់មកក៏ឈានចូលទៅដល់មហកតកុសលហើយក៏ជាលោកតរៈកុសលនេះឯងសូមអនុមោទនាសាធុសាធុសាធុកណាអរព្រះគុណចំពោះព្រះគុណម្ចាស់ព្រឹងព្រីមដែលបានបញ្យលនៅក្នុងសេចក្តីនេះតាកតងតនឹងអបមតិធัวហើយនឹងតាកតងតនឹងមហកតៈណាដោយមានការលំអិតមួយចំនួនប៉ុន្តែតាកតងតនឹងធัวនេះគឺមានជម្រៅណាស់តាកតងតនឹងមហកតៈចិត្តនេះមហកតៈចិត្តនេះគឺជាចិត្តដែលប្រព្រឹត្តទៅនៅក្នុងរូបភពហើយនឹងរូបភពជាឈានចិត្តឬក៏ជាអរូបឈានចិត្តដូច្នេះហើយបានជាមហកតចិត្តនេះគឺជ្រៅជ្រៅនឹងជ្រៅមែនទែនព្រោះមហកតចិត្តនេះយើងអាចរាប់នៅក្នុងរូបាវចរៈបឋមឈានមានទុតយឈានតតយឈានចតតឈានដែលមាន3ជាកុសលជាវិបាកជាកិរិយាហើយនៅក្នុងនោះក៏មានវិបាកចិត្តនៅក្នុងរូបាវចរៈចិត្តនឹងមាន5នៅក្នុងអរូបឈានគឺថានៅក្នុងហ្នឹងគឺថាវាជ្រៅមានជម្រៅដែលมันអាចនឹងបញ្យលតែចំណុចហ្នឹងឲ្យបានច្បាស់បានទេពេលនៅក្រិនថានៅក្នុងការបញ្យលខ្លះៗនេះចង់បង្ហាញដល់ពុទ្ធបរិស័ទឲ្យបានដឹងថានេះគឺជាប្រយោជន៍ខាងមុខព្រោះនៅក្នុងសូត្រនេះយើងនិយាយអំពីសេចក្តីមិនប្រមាទមិនប្រមាទនេះគឺធម៌តែមួយទេធម៌តែមួយនេះកាលណាតែមិនប្រមាទនៅក្នុងប្រយោជន៍បច្ចុប្បន្នរាប់ថា1មិនប្រមាទនៅក្នុងប្រយោជន៍ខាងមុខរាប់ថា2មិនប្រយោជន៍នៅក្នុងមិនប្រមាទនៅក្នុងបច្ចុប្បន្នគឺសូមពុទ្ធបរិស័ទជ្រាបថាមិនប្រមាទនៅក្នុងប្រយោជន៍នៅក្នុងថាប្រយោជន៍គ្រប់យ៉ាងនៅក្នុងបច្ចុប្បន្នទៅប្រយោជន៍ខាងមុខនឹងដោយគុណចាប់បានលើកឡើងពន្យល់គឺតាកតងតនឹងមហកតចិត្តហើយតាកតងតនឹងលោកុត្តរចិត្តហ្នឹងគឺជាប្រយោជន៍ទៅខាងមុខប៉ុន្តែអ្វីដែលតាកតងជាមួយនឹងប្រយោជន៍បច្ចុប្បន្នដែលបណ្ឌិតទាំងឡាយតែងសរសើរគឺអបមាទៈនៅក្នុងបញ្ញាកិរិយាវត្ថុបញ្ញាកិរិយាវត្ថុនេះมันអាចនឹងប្រមាទបានទេมันអាចនឹងមើលស្រាលបានទេពីព្រោះបញ្ញាកិរិយាវត្ថុនេះមាន10ចំណុច
ដែលសំខាន់សំខាន់សម្រាប់មនុស្សយើងគ្រប់គ្នាអនុវត្តដើម្បីសាងគុណធម៌នៅក្នុងបច្ចុប្បន្នឲ្យคลายទៅជាមនុស្សសតិវោនៅក្នុងបច្ចុប្បន្នคลายទៅជាមនុស្សដែលមានសន្តានចិត្តល្អជាមួយគ្នានឹងគ្នាហើយคลายទៅជាមនុស្សដែលមានសន្តានមានចិត្តល្អខុសពីធម្មតាដូច្នេះហើយបានបណ្ឌិតតែងសរសើរពាក្យថាបណ្ឌិតហ្នឹងគឺមនុស្សដែលមានចំណេះដឹងយល់ដឹងខ្ពង់ខ្ពស់ដឹងខុសដឹងត្រូវច្បាស់លាស់ដូច្នេះហើយបានថាបណ្ឌិតអញ្ចឹងចំណុចណាមួយឬក៏ដំណើរណាមួយដែលបណ្ឌិតបានសរសើរហើយគឺយើងមិនបាច់សង្ស័យទេដោយជាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាអបមាទធម៌នេះជាធម៌មួយដែលធ្វើឲ្យមនុស្សកសាងនូវប្រយោជន៍ពីរយ៉ាងអញ្ចឹងក៏យើងលែងសង្ស័យដែរពីព្រោះយើងដឹងថាព្រះសម្មាសម្ពុទ្ធគឺជាបណ្ឌិតដែលមិនមានបុគ្គលណាមួយព្រាបផ្ទឹមបាព្រាបផ្ទឹមបានហើយបណ្ឌិតនេះគឺជាបណ្ឌិតដែលបានត្រាស់ដឹងនូវច្បាប់ធម្មជាតិខុសអំពីបណ្ឌិតធម្មតាដូច្នេះហើយក្នុងពេលណាដែលឮថាពាក្យនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងពាក្យនោះគឺយើងមិនមានអ្វីដែលសង្ស័យឬក៏ថាយើងមិនអាចនឹងបន្ថែមមិនអាចឌីបេតទៅលើពាក្យដែលព្រះពុទ្ធសម្ដែងបានទេឧទាហរណ៍ថាការមិនប្រមាថនៅក្នុងបញ្ញកិរិយាវត្ថុឧទាហរណ៍ពាក្យនេះណាបញ្ញកិរិយាវត្ថុយើងដឹងថាវត្ថុនៃការបំពេញបុណ្យឧទាហរណ៍ថាឲ្យទានការឲ្យទានជាបញ្ញកិរិយាវត្ថុមួយយើងឌីបេតថាយើងប្រឆាំងថាបើឲ្យទានអញ្ចឹងគឺខ្ជិះខ្ជាយយករបស់តែឲ្យគេនឹងខ្ជិះខ្ជាយមិនល្អទេពុទ្ធនិយាយខុសពុទ្ធលើកឡើងខុសយើងឌីបេតដូច្នេះអានឹងគឺចិត្តឌីបេតបានហើយគឺទៅម្នាក់ឯងហើយគេហៅថាទឹកពេញពេងទោះបីជាយកអីមកចាក់យកទឹកតែមកចាក់ទៀតក៏មិនទៅដែរពីព្រោះយើងកំណត់ខ្លួនឯងថាចេះគ្រប់កំណត់ដឹងខ្លួនឯងថាយល់ច្បាស់នៅពាក្យថាឲ្យទៀនអញ្ចឹងក៏ឌីបេទៅប៉ុន្តែចំពោះអ្នកប្រាជ្ញដូចជាប្រពុតនេះមិនគួរប្រឆាំងឡើយមិនគួរឌីបេតឡើយពីព្រោះមានហេតុផលជាច្រើនដែលមានសម្ដែងនៅក្នុងបត្រៃបៃដកឬក៏នៅក្នុងអធកថាឬក៏នៅក្នុងសូត្រផ្សេងផ្សេងដែលក្រៅអំពីអធកថានោះក៏តែងមាននិយាយអំពីអានុភាពនៃការឲ្យទានដូច្នេះហើយបានលោកលើកឡើងថាបញ្ញកិរិយាវត្ថុនេះអ្នកណាប្រមាថមិនបានទេពិតជាប្រមាថមិនបានហើយដូចថាប្រមាថមិនបានពីព្រោះវាជាគុណធម៌ដូចជាការឲ្យទានពេលណាដែលឲ្យទានគឺរមែងធ្វើឲ្យអ្នកដែលទទួលទានទទួលបាននូវសេចក្តីសុខបើគេស្រេកទឹកយើងឲ្យទឹកគេបរិភោគឲ្យទឹកគេហូបឲ្យទឹកគេផឹកគេនឹងសប្បាយចិត្តបើគេខ្វះអាហារបរិភោគជីវិតត្រូវអស់
ព្រោះអត់មានការអត់មានអាហារបរិភោគជាងឲ្យអាហារគេបរិភោគគេមានជីវិតរស់បានអបច្ចាយណៈឬក៏ការជួយចាត់ចែងឬក៏ការជួយជ្រោមជ្រែងកិច្ចការងារបន្ទានឬក៏ជួយជ្រោមជ្រែងឲ្យគេធ្វើនៅអំពើល្អបានដោយងាយនោះក៏ជាអំពើល្អឈ្មោះហៅថាបញ្ញកិរិយាវត្ថុដែរសំបីតត្រេកអជាមួយនឹងអំពើល្អរបស់អ្នកដតីអំពើល្អអ្នកដតីនឹងគឺឲ្យតែគេធ្វើល្អជាប្រយោជន៍សម្រាប់ខ្លួនគេជាប្រយោជន៍ក្នុងសង្គមរបស់ខ្លួនគេយើងមិនចំណែនយើងមិនប្រឆាំងជាមួយនឹងអំពើរបស់គេយើងក៏ឈ្មោះថាមិនប្រមាទដែរអត់ចាំបាច់ថាយើងទៅធ្វើខ្លួនយើងនេះសំបីតត្រេកអត្រេកអរជាមួយនឹងទង្វើល្អរបស់គេសម្រាប់ជាតិរបស់គេសម្រាប់ខ្លួនគេគ្រួសាររបស់គេក៏យើងសរសើរអាហ្នឹងក៏ឈ្មោះថាមិនប្រមាទនៅក្នុងបញ្ញាកិរិយាវត្ថុមួយទៀតពេលដែលយើងធ្វើអំពើល្អសម្រាប់ខ្លួនយើងក៏ដូចជាសម្រាប់ប្រទេសជាតិរបស់ខ្លួនយើងគ្រប់វគ្គគ្រប់ឃ្លាទាំងអស់ដែលយើងធ្វើជាប្រយោជន៍នោះយើងនិយាយប្រាប់គេឲ្យគេត្រេកអរជាមួយយើងយើងបញ្យល់គេឲ្យគេយល់ឲ្យយល់អំពីអំពើល្អរបស់យើងហើយពេលគេយល់ហើយគេសប្បាយចិត្តជាមួយយើងនោះក៏ជាការមិនប្រមាថនៅក្នុងបញ្ញាកិរិយាវត្ថុនឹងដែរសម្ដែងធម៌ឲ្យគេស្ដាប់ឬក៏និយាយអំពីគោលការណ៍អប់រំនៅក្នុងជីវិតបន្ទុំចិត្តឲ្យចិត្តនឹងស្លូតបូតល្អឲ្យចិត្តនឹងមានសេចក្តីស្ងប់ចាកនៅសេចក្តីក្រោធចាក់នៅសក្តីលោបលន់ឲ្យគេយល់ហើយគេបាត់លោបលន់ចិត្តគិតនឹងត្រឹមត្រូវល្អនោះក៏ឈ្មោះថាមិនប្រមាទនៅក្នុងកុសលនៅក្នុងបញ្ញាកិរិយាវត្ថុដែរស្ដាប់ធម៌ឬក៏ស្ដាប់ពាក្យទូន្មានដ៏ល្អសម្រាប់បុគ្គលណាម្នាក់ដែលបានចេះចាំមកការស្ដាប់យកចិត្តទុកដាក់ឬក៏ឲ្យតម្លៃនៅក្នុងពាក្យអប់រំដែលគេបាននិយាយនោះក៏ឈ្មោះថាមិនប្រមាទនៅក្នុងបញ្ញាកិរិយាវត្ថុដែរចំណុចចុងក្រោយបំផុតដែលល្អបំផុតនោះគឺគិតឲ្យត្រូវធ្វើតិតិឲ្យត្រង់ការយល់ឃើញនឹងគឺថាយល់ឃើញត្រូវយល់ឃើញល្អត្រឹមត្រូវការយល់ឃើញដែលត្រឹមត្រូវល្អនឹងគឺឈ្មោះថាមិនប្រមាទនៅក្នុងបញ្ញាកិរិយាវត្ថុដែរប៉ុន្តែវាពិសេសជាងគេបង្អស់នៅក្នុងចំណោមបញ្ញាកិរិយាវត្ថុព្រោះអាធ្វើគំនិតនឹងឲ្យត្រង់យល់ត្រូវចំចំល្អហ្នឹងមិនមែនធម្មតាទេអញ្ចឹងគឺថាល្អជាងគេបងអស់អញ្ចឹងនៅក្នុងការសំដែងព្រះធម៌នៅក្នុងសូត្រយើងសន្ទនាអំពីសូត្រមួយដែលឈ្មោះថាបឋមអបមាទិសូត្រទី7គឺមានប្រមាណប៉ុណ្ណេះមានការខ្វះខាតឬក៏លើសលោះជ្រុលជ្រោះត្រង់កន្លែងណាមួយនោះសូមពុទ្ធបរិស័ទទាំងឡាយអធិស្ឋានជាពិសេសគឺវិញ្ញូជនគឺអ្នកចេះដឹងទាំងឡាយសូមអធិស្ឋានដល់ខ្ញុំកណាត្មាភិបទាំង3រូបនៅក្នុងការសន្ទនានេះហើយក៏សូមទទួលនៅបុណ្យកុសលតែម្យ៉ាងដែលកើតមកអំពីការលះបង់ចូលរួមនៅក្នុងការសន្ទនានៅក្នុងថ្ងៃនេះសូមទទួលយកនៅសេចក្តីល្អទាំងអស់នេះហើយសូមបានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនី